ត្រូវបានវៀតណាមអញ្ជើញក្នុងថ្ងៃតែមួយបាននឹងមានរយៈពេលចូលរួមទស្សនកិច្ច2ថ្ងៃដូចគ្នាក៏ប៉ុន្តែអាកប្បកិរិយានិងគោលបំណងបាក់ហាក់ផ្ទុយគ្នាស្រឡះតែម្ដងបងប្អូនពាក្យនេះគឺសំដៅទៅលើនាយករដ្ឋមន្ត្រីរបស់កម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតទៅកាន់ប្រទេសវៀតណាមបាទស្របពេលជាមួយគ្នានោះដែរលោកអនុទានចាមវរៈគុលក៏ត្រូវបានទៅកាន់ប្រទេសវៀតណាមដូចគ្នានោះគឺតបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីវៀតណាមបាទគឺចូលរួមនៅវេទិកា ASEAN Future Forum លើកទី3ក្រោមប្រធានបទរួមគ្នាកំណត់អនាគតនេះគឺជារឿងសំខាន់ទី1ដែលបងប្អូនត្រូវដឹងនិងតាមដានទាំងអស់គ្នាហើយស្របពេលជាមួយគ្នាដែររឿងសំខាន់ទី2ដែលខ្ញុំចង់ជម្រាបជូននោះគឺពេលនេះថៃបានធ្លាក់ចូលទៅក្នុងអន្តរយុទ្ធសាស្ត្ររបស់កម្ពុជាហើយតើធ្លាក់ចូលអន្តរយុទ្ធសាស្ត្របែបម៉េចបាទកម្ពុជាបានធ្វើអន្តរបែបម៉េចឲ្យថៃធ្លាក់ចូលហើយរហូតដល់ប្រទេសថៃលិចចំណុចខ្សោយមកបងប្អូនបាទហើយលិចចំណុចខ្សោយនេះកម្ពុជាយើងអត់មានពាក់ព័ន្ធអ្វីទេហ្នឹងបងប្អូនគឺថៃលិចចេញមកដោយខ្លួនឯងតែម្ដងហើយថៃក៏បានដឹងខ្លួនដែរថានឹងចាញ់កម្ពុជាទៅលើឆាកអន្តរជាតិនឹងត្រូវបកគោលទឹកដីបាទដែលបានប្លន់ពីកម្ពុជាប្រមាណទីតាំងឲ្យមកកាន់កម្ពុជាវិញទាំងអស់តែម្ដងបងប្អូនទាំងអស់គ្នាប្រហែលជាគិតថាខ្ញុំនិយាយអួតនិយាយលើសហើយក៏ប៉ុន្តែនៅក្នុងព័ត៌មាននេះខ្ញុំបានដកស្រង់មកវាពិតជាគួរឲ្យចាប់អារម្មណ៍ដែលជាការលើកឡើងពីភាគីថៃផ្ទាល់តែម្ដងអត់មានពាក់ព័ន្ធជាមួយនឹងការលើកឡើងរបស់កម្ពុជាយើងទេបាទគ្រាន់តែថាខ្ញុំប្រើចំណងជើងនេះដើម្បីឲ្យបងប្អូនបានយល់ខ្លឹមសារខ្លះៗអំពីអត្ថបទដែលយើងនឹងជម្រាបជូនអស់លោកអ្នកមានន័យថាអ្នកជំនាញភូមិសាស្ត្រនយោបាយរបស់ថៃជាអ្នកវិភាគផ្ទាល់តែម្ដងថាហ្គេមរបស់លោកអនុទានឬក៏ដំណើរនៃការដើរការទូតឬក៏ដំណើរផ្សេងនៃការដឹកនាំរបស់លោកអនុទានចាមវរៈគុលចំពោះប្រទេសថៃគឺនឹងត្រូវបាទចូលទៅក្នុងអន្តរយុទ្ធសាស្ត្ររបស់កម្ពុជាយើងបាទអញ្ចឹងខ្ញុំនឹងជម្រាបបងប្អូនលម្អិតអំពីបញ្ហាទាំងអស់នេះតែម្ដងប៉ុន្តែជាដំបូងនេះបងប្អូនសូមកលេចមើលអំពីដំណើរទស្សនកិច្ចរវាងនាយករដ្ឋមន្ត្រីរបស់កម្ពុជានោះគឺសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបាទនិងលោកអនុទានចាមវរៈគុលនាយករដ្ឋមន្ត្រីថៃទៅកាន់ប្រទេសវៀតណាមជាមុនសិនបាទអញ្ចឹងដូចខ្ញុំបានជម្រាបពីខាងដើមថាបាទអាកប្បកិរិយាក៏ដូចជាគោលបំណងគឺហាក់ផ្សេងគ្នាផ្ទុយស្រឡះតែម្ដងប៉ុន្តែផ្លូវគឺទៅវៀតណាមតែមួយទេបាទចង់ដឹងថាផ្ទុយស្រឡះបែបម៉េចបងប្អូនទៅតាមដានលម្អិតសម្ដេចមហាបវរធិបតីនិងលោកអនុទានបាទត្រូវបានវៀតណាមអញ្ជើញចូលរួមវេទិកា ASEAN Future Forum លើកទី3ក្រោមប្រធានបទរួមគ្នាកំណត់អនាគតសន្តិភាពវិបុលភាពនិងប្រជាជនជាស្នូលនិងទស្សនកិច្ចផ្លូវការតែម្ដងប៉ុន្តែអ្វីដែលយើងសង្កេតឃើញពេលនោះបាទគឺអាកប្បកិរិយាខុសគ្នាខ្លះដែលសម្ដែងនៅអត្ថន័យស្នូលឬក៏គោលបំណងក្នុងការចូលរួមនៅទស្សនកិច្ចមួយនេះបាទតើខុសគ្នាបែបណាបងប្អូនជាដំបូងនេះយើងមើលអំពីកម្ពុជាយើងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអមដំណើរដោយគណៈប្រតិភូជាន់ខ្ពស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបាទឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនដែលជារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិព្រមទាំងរដ្ឋមន្ត្រីរាជរដ្ឋាភិបាលសំខាន់និងតំណាងធុរកិច្ចពីសភាពាណិជ្ជកម្មកម្ពុជាជាពិសេសនោះគឺសមាគមអង្គការកម្ពុជាដែលចំណុចទាំងអស់នេះហើយបាទសុទ្ធតែប្រតិភូដែលអមសម្ដេចធិបតីទៅកាន់វៀតណាមបងប្អូនគឺបង្ហាញអំពីកិច្ចចងចំណងធំទៅលើផ្នែកការទូតបាទពាណិជ្ជកម្មនិងការវិនិយោគទុនរវាងកម្ពុជាជាមួយនឹងវៀតណាមវាសបញ្ជាក់ឲ្យឃើញអំពីថាកម្ពុជាយើងទៅវៀតណាមនេះគឺដើម្បីផលប្រយោជន៍ធំរបស់ប្រទេសជាតិយើងបាទដឹកនាំដោយថ្នាក់ដឹកនាំរបស់កម្ពុជាយើងក៏ប៉ុន្តែអ្វីដែលផ្ទុយស្រឡះនោះគឺយើងងាកទៅមើលអំពីប្រទេសថៃវិញម្ដងលោកអនុទានចាមវរៈគុលនាយករដ្ឋមន្ត្រីថ្មីរបស់ថៃដែលក្នុងការថាជាដំណើរលើកទី1ហើយរបស់លោកអនុទានទៅកាន់វៀតណាមក្នុងនាមជានាយករដ្ឋមន្ត្រីថៃបាទគឺមានអមដំណើរដោយរដ្ឋមន្ត្រីមេបញ្ជាការយោធាបាទមានន័យថាមេតបធំតែម្ដងនិងថ្នាក់ដឹកនាំធុរកិច្ចដែលបង្ហាញអំពីការរឹតចំណងទៅលើវិស័យយោធាជាអាទិភាពបាទពីចំណុចនេះគឺផ្ទុយគ្នាស្រឡះតែម្ដងកម្ពុជាយើងបញ្ជាក់ឲ្យឃើញច្បាស់ថាយើងធ្វើយ៉ាងណាដើម្បីផលប្រយោជន៍រួមនៅក្នុងប្រទេសក៏ប៉ុន្តែថៃធ្វើយ៉ាងណាដើម្បីបាទផលប្រយោជន៍វិស័យយោធារបស់ខ្លួនបាទហើយយើងដឹងស្រាប់ហើយថៃយ៉ាងណាបងប្អូនបាទគឺមួយថ្ងៃគិតរកតែវិធីសាស្ត្រពង្រឹងវិស័យយោធានឹងឯងដើម្បីអីដើម្បីឈ្លានពានទឹកដីប្រទេសជិតខាងជាក់ស្ដែងដូចជាកម្ពុជាយើងអញ្ចឹងបាទគឺថៃមួយថ្ងៃគឺរកតែវិធីសាស្ត្របែបហ្នឹងឯងហើយយើងនិយាយនេះមិនមែនវាបហាថៃទេក៏ប៉ុន្តែវាជារឿងពិតដែលយើងត្រូវយល់ទាំងអស់គ្នាហើយតាក់ទងទៅនឹងដំណើររបស់ប្រមុខដឹកនាំកម្ពុជាទៅកាន់វៀតណាមក៏បានជួបផ្ទាល់ជាមួយនឹងបាទមេដឹកនាំវៀតណាមថ្មីនោះដែរបាទហើយក៏បានពិភាក្សាគ្នាក៏ដូចជាបាទនិយាយអំពីកិច្ចការងារផ្សេងបាទរបស់ប្រទេសជាតិ
បាទទាំងពីរផងដែរបងប្អូននេះគឺជាចំណុចសំខាន់ដែលខ្ញុំចង់រំលឹកឲ្យអស់លោកអ្នកបានដឹងអំពីបាទដំណើរទស្សនកិច្ចរវាងកម្ពុជាថៃទៅកាន់វៀតណាមក្នុងថ្ងៃទី8បាទនៃខែមិថុនាឆ្នាំ2026នេះហើយជាបន្តទៅនេះដើម្បីកុំឲ្យអូសបន្លាយពេលយូរយើងទៅមើលអំពីរឿងទី2ដែលខ្ញុំបានជម្រាបជូនពីខាងដើមថាថៃបានចូលអន្ទាក់យុទ្ធសាស្ត្ររបស់កម្ពុជាហើយបាទចូលអន្ទាក់យ៉ាងណាហើយបានលិចចំណុចខ្សោយហើយតើលិចចំណុចខ្សោយអ្វីរបស់ថៃប៉ុន្តែទាំងអស់នេះមិនមែនកម្ពុជាយើងអ្នកនិយាយឬក៏មិនមែនកម្ពុជាយើងអ្នកវិភាគទេគឺថៃខ្លួនឯងជាអ្នកបញ្ចេញតែម្ដងបាទតើនេះជាល្បិចដើម្បីគេហៅថាបង្វែរដានកម្ពុជាឬក៏យ៉ាងណាពីអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយថៃដោយគេបានវិភាគលើករណីដែលកម្ពុជាបានផ្ញើលិខិតទៅកាន់ភាគីថៃនិងអគ្គលេខាធិការអង្គការសហប្រជាជាតិបាទនោះគឺដើម្បីចាប់ផ្ដើមដំណើរការនៃយន្តការផ្សះផ្សាដោយបង្ខំឬ UNCLOS បាទសាស្ត្រាចារ្យលោកអាការ៉ាភុងខំខុនដែលជាអ្នកជំនាញផ្នែកកិច្ចការអាស៊ាននិងការសិក្សាបញ្ហាវិវាទព្រំដែនកម្ពុជាថៃបានវិភាគដោយត្រង់ថាបងប្អូនខ្ញុំសូមបញ្ជាក់ថាការវិភាគនេះគឺចេញមកពីសាស្ត្រាចារ្យថៃក៏ប៉ុន្តែមិនមែនវិភាគកាន់ជើងទៅលើអាណូទីនឬក៏មិនមែនកាន់ជើងកម្ពុជាទេគឺនៅកណ្ដាលតែម្ដងហើយក៏បានសបញ្ជាក់ឲ្យឃើញអំពីចំណុចខ្សោយរបស់ថៃក្នុងពេលនេះដែលកម្ពុជាយើងកំពុងតែមានប្រៀបនៅលើឆាកអន្តរជាតិបាទក៏ដូចជាថៃកំពុងតែចូលអន្ទាក់បាទយុទ្ធសាស្ត្ររបស់កម្ពុជាហើយត្រូវបកគលទឹកដីដែលប្លន់បានពីកម្ពុជាឲ្យមកកាន់កម្ពុជាវិញបងប្អូនចង់ដឹងថាតើត្រូវបកគលបែបណាបាទតើត្រូវបកគលបៀបម៉េចបាទបងប្អូនទៅមើលបទវិភាគនេះវាគួរឲ្យចាប់អារម្មណ៍មែនទែនដែលសូម្បីតែសម្ដេចតេជោបាទហ៊ុនសែនប្រធានប្រសិទ្ធិរបស់កម្ពុជាយើងក៏សម្ដេចបានលើកឡើងផងដែរអំពីការវិភាគមួយនេះបាទអញ្ចឹងសូមលំអិតជូនតែម្ដងក៏និយាយដោយត្រង់ថាសង្គមថៃជាសង្គមដែលរស់នៅក្នុងការស្រមើស្រមៃនិងមិនសូវអានសៀវភៅបាទការវិភាគរបស់លោកក៏ត្រូវបានសម្ដេចហ៊ុនសែនប្រធានប្រសិទ្ធិចាប់អារម្មណ៍និងមានការបកប្រែផ្សព្វផ្សាយនៅលើបណ្ដាញសង្គមរបស់សម្ដេចថែមទៀតផងតាមរយៈអត្ថបទការវិភាគលើសំណើថៃគ្រប់គ្រងហ្គេម UNCLOS ដែលបាទផ្សាយទៅលើគណនី Facebook លោកសាស្ត្រាចារ្យអាខារភុងខំខុនម្នាក់នេះបាទកាលពីថ្ងៃទី7ខែមិថុនាម្សិលមិញនេះលោកបាននិយាយដោយត្រង់ថាសង្គមថៃសូម្បីតែចំណេះដឹងមូលដ្ឋានអំពីច្បាប់សមុទ្របាទក៏មិនទាន់យល់ដឹងផងខណៈដែលកម្ពុជាធ្វើទៅតាមអ្វីដែលបានចែងនៅក្នុងច្បាប់អន្តរជាតិបាទគាត់មើលឃើញជាក់ស្ដែងតែម្ដងមិនមែនចេះតែកាន់ជើងដោយបាទឥតអៀនខ្មាស់ដូចបាទប្រជាជនថៃនោះទេអ្នកវិភាគដដែលបន្តថាសង្គមថៃត្អូញត្អែថាកម្ពុជាដើរហ្គេមលឿនជាងដែលធ្វើឲ្យថៃត្រៀមខ្លួនមិនទាន់ការដែលត្រៀមខ្លួនមិនទាន់នោះគឺដោយសារតែគ្មានសតិនៅក្នុងការប្រកាន់ខ្ជាប់នៅគោលការណ៍ហើយបាទនៅក្នុងករណីថៃកម្ពុជាយើងដោះស្រាយបញ្ហាខុសចំណុចមករហូតបាទដោះស្រាយខុសចំណុចនឹងខុសបែបណាបញ្ហាដែលកំពុងកើតឡើងនៅព្រំដែនគោកក៏ប៉ុន្តែថៃបែរជាទៅប្រកាសលុបចោលនៅកិច្ចព្រមព្រៀងព្រំដែនទឹកតើវាមានន័យយ៉ាងម៉េចបាទវាមានន័យថាយើងមិនទាន់យល់ដឹងអំពីស្តង់ដារនយោបាយអន្តរជាតិតតែសោះអានេះក៏សំដៅយើងនឹងមានន័យថាថៃបាទព្រោះគាត់ជាជនជាតិថៃខ្លួនឯងហ្នឹងឯងមិនមែនថាឲ្យតែជនជាតិថៃគ្រប់គ្រងអាណូទីនគ្រប់គ្រងថៃឈ្លានពានទឹកដីកម្ពុជាទេណាបងប្អូនក៏មានអ្នកយល់ដឹងរៀនបានជ្រៅជ្រះគេមើលឃើញអំពីអ្វីដែលថៃកំពុងតែធ្វើខុសដូចគ្នាបាទលោកសាស្ត្រាចារ្យអាខារភុងខំខុនបានបន្ថែមដូចនេះយើងជាសង្គមដែលគិតស្រមើស្រមៃតែម្នាក់ឯងព្រោះគិតថាកម្ពុជានឹងដើរតាមយើងដោយអាងលើមោទនភាពថាខ្លួនជាប្រទេសដែលធំជាងមានអំណាចចរចាច្រើនជាងចង់ធ្វើអ្វីក៏បានដែលខ្ញុំគិតថានេះជាមេរៀនដែលសង្គមថៃត្រូវតែរៀនសូត្របាទមនុស្សជាច្រើនដែលនិយាយថាតើយើងដើរមិនទាន់ហ្គេមរបស់កម្ពុជាមែនឬទេបាទមានន័យថាដើរនយោបាយការទូតហ្នឹងបងប្អូនវាមិនមែនយើងដើរមិនទាន់នោះទេបាទក៏ប៉ុន្តែយើងខ្លួនឯងនៅមិនទាន់ដឹងខ្លួនឯងថាតើយើងកំពុងតែធ្វើអ្វីបាទសូមបញ្ជាក់ម្ដងទៀតថាយើងនឹងសំដៅទៅលើប្រទេសថៃខ្លួនឯងណាបងប្អូនមានន័យថាខ្ញុំអាននេះក្នុងនាមជាថៃបាទដែលក្នុងនាមជាអ្នកវិភាគថៃម្នាក់ហ្នឹងថៃចង់ឈ្នះកម្ពុជាបាទជាជាងយកឈ្នះទៅលើបញ្ហាហើយដោះស្រាយបញ្ហាដោយខុសចំណុចមករហូតបាទចំណុចនេះក៏លើកឡើងត្រូវមានន័យថាថៃមិនមែនចង់បានតែទឹកដីកម្ពុជាទេមានន័យចង់ឈ្នះខ្លាំងបាទចង់ឈ្នះមកលើយើងខ្លាំងសូម្បីតែបញ្ហាផ្សេងៗដែលថៃបង្កឡើងដូចយើងឃើញស្រាប់ហើយគឺថៃធ្វើយ៉ាងណាឲ្យឈ្នះកម្ពុជាទោះបីជាខ្លួនត្រូវបាក់មុខលើឆាកអន្តរជាតិក៏ដើម្បីឈ្នះកម្ពុជាដែរក៏ប៉ុន្តែចំណុចដែលថៃចង់ឈ្នះរហូតភ្លេចខ្លួននឹងវាធ្វើឲ្យលិចចំណុចខ្សោយខ្លួនឯងក៏ដូចជាបាទជាការដោះស្រាយបញ្ហាដោយខុសមកតាំងពីដើមមករហូតដល់ពេលបច្ចុប្បន្ននេះបាទតើខុសបែបណាបងប្អូនទៅតាមដានទាំងអស់គ្នាពលគឺបញ្ហាព្រំដែនគោកដែលបានកើតឡើងកាលពីខែឧសភា2025វាត្រឹមតែជាបញ្ហាដែលកើតឡើងនៅតំបន់ឆុងបុកតែប៉ុណ្ណោះប៉ុន្តែសង្គមថៃបែរជានិយាយរៀលដាលទៅឆ្ងាយជាបន្តបន្ទាប់ដោយមិនបានផ្ដោតទៅលើចំណុចជាក់លាក់ឡើយ
អ្នកដែលស្រែកថាស្នេហាជាតិក៏ប៉ុន្តែគ្មានគូក្បាលគឺជាអ្នកដែលបំផ្លាញជាតិយ៉ាងពិតប្រាកដបាទគឺច្បាស់តែម្ដងនិយាយអំពីស្រុកថៃខ្លួនឯងអ្នកដែលបានយកភាពអគតិផ្ទាល់ខ្លួននឹងការស្អប់ខ្ពើមមកធ្វើជាមូលដ្ឋានហើយនៅពេលដែលធ្វើអ្វីមិនបានងាកមកប្រើប្រាស់ហ្គេមបំផ្លាញជនជាតិថៃដូចគ្នាដោយទាញយកការស្អប់ខ្ពើមរវាងប្រទេសមកធ្វើជាឧបករណ៍បាទមានន័យថាសំដៅទៅលើការដឹកនាំរបស់អនុទានចាំរយៈគុលបាទធ្វើយ៉ាងណាឲ្យថៃស្អប់កម្ពុជាដើម្បីជាអំណាចខ្លួនឯងពង្រឹងដើម្បីដឹកនាំប្រទេសថៃបន្តក្នុងការធ្វើសង្គ្រាមឈ្លានពានកម្ពុជាយើងនឹងឯងនេះជាអ្វីដែលសង្គមថៃត្រូវតែងាកមកពិនិត្យមើលខ្លួនឯងឡើងវិញបាទជាពិសេសរឿងច្បាប់ដែលថៃមិនបានគោរពទៅតាមបទដ្ឋានគតិយុត្តតែសោះបាទគឺច្បាស់តែម្ដងដូចយើងដឹងស្រាប់ហើយរឿងដែលតាំងពីថៃបង្កបញ្ហាព្រំដែនជាមួយនឹងកម្ពុជាយើងពីដើមមកគឺថៃមិនដែលគោរពទៅតាមច្បាប់ទៅតាមបទលិខិតបទដ្ឋានគតិយុត្តអីផ្សេងៗដែលមានស្រាប់នោះទេបាទគឺថៃតែងតែបំពេញអញ្ចឹងគឺអ្នកវិភាគរូបនេះលើកឡើងច្បាស់តែម្ដងបងប្អូនលោកអគ្គរដ្ឋភូមិខំខុនបានយល់ថាស្ថានភាពលើកនេះបង្ហាញឲ្យឃើញថាសង្គមថៃគឺជាសង្គមដែលខ្វះការយល់ដឹងញែកមិនដាច់សូម្បីតែរឿងកិច្ចសហប្រតិបត្តិការឆ្នាំ1995ជាមួយនឹងអនុសារណៈនៃការយោគយល់គ្នារវាងរាជរដ្ឋាភិបាលថៃនិងរាជរដ្ឋាភិបាលកម្ពុជាបាទស្ដីអំពីការអង្កេតនិងការបោះបង្គោលព្រំដែនគោកឆ្នាំ2000ឬ MOU 43នឹងឯងព្រមទាំងយន្តការកម្រិតទ្វេភាគីដ៏សំខាន់របស់ភាគីយោធាទាំងពីរទៀតផងនោះគឺរួមមានគណៈកម្មាធិការព្រំដែនទូទៅ General Border Committee ឬក៏ GBC បាទនិងគណៈកម្មាធិការព្រំដែនភូមិភាគបាទ RBC នឹងឯងស្ថានភាពនេះថៃកុំស្លន់ស្លោអីបាទថៃបានប្រកាសលុបអនុសារណៈនៃការយោគយល់គ្នារវាងរាជរដ្ឋាភិបាលនៃប្រជាជាតិថៃនិងរាជរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជាបាទស្ដីអំពីតំបន់ដែលថៃនឹងទាមទារសិទ្ធិត្រួតគ្នានៅលើបាតសមុទ្រឆ្នាំ2001ឬក៏ MOU 44ដែលកាលពីថ្ងៃទី5ឧសភាវាបានបង្ហាញថាភាគីកម្ពុជាបានត្រៀមលក្ខណៈទុកជាមុនរួចរាល់ហើយនិងបានអនុវត្តទៅតាមច្បាប់យ៉ាងត្រឹមត្រូវបងប្អូនបន្តិចទៀតនេះនឹងដល់ចំណុចដែលថៃលិចចំណុចខ្សោយក៏ដូចជាដល់ចំណុចសំខាន់ដែលបងប្អូនចង់ដឹងថាតើទឹកដីដែលថៃនឹងបានឈ្លានពានពីកម្ពុជាយើងកំពុងតែកាន់កាប់បើកឲ្យប្រជាជនគេចូលទៅទស្សនាប្រាសាទនានាហ្នឹងគឺតើអាចជារបស់ថៃបានដែរឬក៏អត់ឬក៏យ៉ាងកម្ពុជាយើងអាចដណ្ដើមមកវិញបានឬយ៉ាងណាបាទនឹងដល់ចំណុចសំខាន់នេះបាទអានេះគឺគាត់និយាយអំពីរឿងរ៉ាវដែលបានកើតឡើងហើយយកមកវិភាគរួមតែម្ដងបងប្អូនបាទខ្ញុំសូមបញ្ជាក់កុំឲ្យបងប្អូនចេះតែចាំមើលថានិយាយដល់ណាដល់នេះមិនឃើញចំណុចសំខាន់សោះបាទបងប្អូនសូមអត់ធ្មត់បន្តិចហើយតាមដានស្ដាប់ទាំងអស់គ្នាបាទខ្ញុំក៏មិនចង់អូសបន្លាយដែរក៏ប៉ុន្តែបទវិភាគនេះវាគួរចាប់អារម្មណ៍គ្រប់ពាក្យគ្រប់ម៉ាត់ដែលគាត់និយាយនៅពេលដែលថៃប្រកាសលុបចោលនៅ MOU 44អ្វីដែលមានចែងនៅក្នុងកថាខណ្ឌបាទតាមមាត្រា83នៅក្នុងអនុសញ្ញា UN Close មិនមានលក្ខណៈបច្ចេកទេសដ៏ស្មុគស្មាញដែលថៃមិនបានដឹងនោះទេក៏ប៉ុន្តែវាគ្រាន់តែទាមទារឲ្យយើងទៅអានច្បាប់តែប៉ុណ្ណោះកម្ពុជាគេគ្រាន់តែធ្វើទៅតាមនីតិវិធីដែលមានចែងនៅក្នុងច្បាប់សមុទ្រនៃអនុសញ្ញា UN Close មិនមានអ្វីប្លែកនោះឡើយហើយការដែលកម្ពុជាកំណត់ពេលនៅក្នុងរង្វង់3សប្តាហ៍វាក៏មិនមែនជាអំណាចផ្ដាច់ការរបស់កម្ពុជាដែរបាទក្នុងពេល UN Close ដែល3សប្តាហ៍តម្រូវឲ្យមានគណៈកម្មការថៃទៅតតាំងគ្នានៅអង្គការសហប្រជាជាតិបងប្អូនបាទអានឹងគាត់លើកឡើងអំពីហ្នឹងគឺកម្ពុជាគ្រាន់តែនិយាយតាមអ្វីដែលបានចែងនៅក្នុងច្បាប់យោងតាមខទី3នៃឧបសម្ព័ន្ធទី5ស្ដីអំពីការបង្កើតគណៈកម្មការផ្សះផ្សាប៉ុណ្ណោះនេះជាការរំលឹកឲ្យដឹងពីលោកអគ្គរដ្ឋភូមិខំខុនបាទខ្ញុំជឿជាក់ថានៅពេលដែលគាត់លើកឡើងបែបនេះអាចថាការរស់នៅរបស់គាត់ក៏មិនស្រួលប្រហែលដែរពីរាជរដ្ឋាភិបាលរបស់លោកអនុទានបាទគេអាចចោទគាត់ថាក្បត់ជាតិឬក៏គេអាចចោទគាត់ពីការប្រឆាំងអីផ្សេងៗអាហ្នឹងយើងមិនដឹងទេប៉ុន្តែក្នុងនាមគាត់ជាអ្នកវិភាគគឺវាល្អមែនទែនដែលឈរនៅផ្លូវកណ្ដាលហើយនិយាយអ្វីដែលជាការពិតបាទទៅកាន់ប្រទេសថៃហើយក៏ដូចជាការដាស់តឿនដែរទៅកាន់ប្រទេសថៃថាកំពុងតែដើរខុសផ្លូវហើយលោកថាសង្គមថៃមិនព្រមដោះស្រាយបញ្ហាមិនមែនចង់យកឈ្នះទៅលើបញ្ហាទេក៏ប៉ុន្តែគឺចង់យកឈ្នះមកលើកម្ពុជាប្រសិនបើចង់យកឈ្នះមកលើបញ្ហាថៃមិនធ្វើបែបនេះឡើយនេះគឺជាសញ្ញាបង្ហាញអំពីភាពខ្វះប្រាជ្ញារបស់អ្នកដឹកនាំថៃប្រជាជនថៃនៅតែញែកមិនដាច់រវាងការគ្រប់គ្រងចាត់ចែងតំបន់ព្រំដែនដែលមានយោធាការពារជាមួយនឹងព្រឹត្តិការណ៍ប៉ះទង្គិចគ្នានៅតំបន់ព្រំដែនរាល់ការទាស់ទែងឬការប៉ះទង្គិចខាងយោធាគឺត្រូវតែទុកឲ្យភាគីយោធាជាអ្នកចាត់ការក៏ប៉ុន្តែរាជរដ្ឋាភិបាលដូចជាលោកអនុទានដែលដឹកនាំនឹងបែរជាមិនព្រមដោះស្រាយឬគល់នៃបញ្ហាហើយព្យាយាមរក្សាទំនាស់នោះទុកដើម្បីកេងចំណេញផលប្រយោជន៍ខាងនយោបាយគឺបញ្ជាក់ច្បាស់អំពីការដឹកនាំរបស់អនុទានជាពិសេសគឺរាជរដ្ឋាភិបាលរបស់លោកអនុទាននឹងឯងលោកបានសង្កត់ធ្ងន់បែបនេះពួកគេគិតថាការរក្សាបញ្ហាខ្សែបន្ទាត់ព្រំដែន
ឲ្យនៅមានភាពចម្រុងចម្រាស់បាទគឺអាចយកមកប្រើប្រាស់ជាឧបករណ៍ដើម្បីពង្រឹងអំណាចហើយខ្ញុំគិតថានឹងត្រូវមានការបាញ់បោះដាក់គ្នាម្ដងទៀតជាមិនខានបាទអញ្ចឹងគាត់និយាយនេះមានន័យថាអាចនឹងមានការវាយប្រហារគ្នាលើកទី3បងប្អូនតាមរយៈអ្នកវិភាគម្នាក់នេះដែលគាត់បានលើកឡើងជាភាសាថៃហើយមានការបកប្រែជាភាសាខ្មែរយើងបងប្អូនបាទអាចនឹងមានសង្គ្រាមលើកទី3ក៏ប៉ុន្តែនេះគឺជាការវិភាគបងប្អូនសូមគុំតមានការជ្រួលច្បល់នេះគឺជាលទ្ធផលដែលឆ្លុះបញ្ចាំងអំពីភាពបរាជ័យនៅក្នុងការគ្រប់គ្រងចាត់ចែងរបស់រដ្ឋាភិបាលថៃតែម្ដងកុំភ្លេចថាសង្គ្រាមគឺជានិមិត្តរូបនៃភាពបរាជ័យនៅក្នុងការគ្រប់គ្រងវិវាទរបស់អ្នកមានអំណាចនៅក្នុងរដ្ឋនោះហើយវាកើតចេញអំពីភាពខ្ជិះខ្ជានិងការមាក់ងាយនៅក្នុងការដោះស្រាយបញ្ហាបាទគឺជាការដាស់តឿនតែម្ដងទៅកាន់រដ្ឋាភិបាលរបស់ថៃអានឹងក៏ជាចំណុចខ្សោយរបស់ថៃដែរបងប្អូនចុងក្រោយនេះនៅពេលដែលកម្ពុជានិយាយថាថៃលុបចោលនៅ MOU 44ជាការពិតណាស់វាគឺជាការខាតបង់រួចទៅហើយចុងក្រោយនេះនៅពេលដែលកម្ពុជានិយាយថាថៃលុបចោលនៅ MOU 44ជាឯកតោភាគីតើអិរិយាបថរបស់កម្ពុជាបានឆ្លុះបញ្ចាំងអំពីអ្វីតើវានឹងធ្វើឲ្យថៃខាតបង់នៅលើឆាកអន្តរជាតិដែរឬទេបាទនេះគឺជាចំណុចសំខាន់ដែលជាចំណុចខ្សោយរបស់ថៃផងដែរជាការពិតណាស់វាគឺជាការខាតបង់រួចទៅហើយរបស់ប្រទេសថៃគ្រាន់តែថៃប្រកាសលុបចោលនៅ MOU បាទឬក៏លុបចោលសន្ធិសញ្ញាឯកតោភាគីតើការខាតយ៉ាងណាគ្រាន់តែប្រកាសលុបបែបនេះបាទគឺជាពិសេសសន្ធិសញ្ញាអន្តរជាតិដែលគ្មានខចែងអនុញ្ញាតឲ្យលុបចោលផងនោះបាទប៉ុន្តែថៃបែរជាលុបចោលតាមតែអំពើចិត្តដោយសារតែហេតុផលនយោបាយផ្ទៃក្នុងមិនមែនលុបចោលដោយសារតែហេតុផលពិតប្រាកដបាទឬក៏ខសន្យានៅក្នុងកិច្ចព្រមព្រៀងនោះទេបាទលុបតាមតែចិត្តទាំងអត់មានច្បាប់ឲ្យលុបផងហេតុដូច្នេះបាទកម្ពុជានឹងយកចំណុចខ្សោយនេះទៅប្រើប្រាស់ធ្វើអ្វីក៏បានដែរបាទគាត់លើកឲ្យដឹងទៀតផងថាថៃលេចចំណុចខ្សោយអ្វីដែលកម្ពុជាយើងកំពុងតែប្រើហើយថៃចូលអន្ទាក់យុទ្ធសាស្ត្រកម្ពុជាបែបណានៅពេលដែលយើងមិនព្រមទទួលស្គាល់ច្បាប់និងបទដ្ឋានគតិយុត្តបាទអន្តរជាតិភាគីម្ខាងទៀតក៏ត្រូវដើរហ្គេមតវិញផងដែរបាទយើងនឹងសម្ដៅទៅលើថៃដដែលនឹងឯងបាទអ្វីដែលកម្ពុជាធ្វើមិនបាននៅក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកគឺដោយសារតែមាន MOU 44រារាំងក៏ប៉ុន្តែនៅពេលដែលថៃលុបចោលកម្ពុជាក៏អាចចាប់ផ្ដើមហ្គេមបានបន្តភ្លាមតែម្ដងបាទមិនមែនថាថៃប្រកាសលុប MOU ឯកតោភាគីកម្ពុជាយើងមិនហ៊ានធ្វើអីទេណាបងប្អូនមើលបាទសូម្បីតែសម្ដីរបស់អ្នកវិភាគនយោបាយថៃក៏គេមើលឃើញអ្វីដែលកម្ពុជាយើងដើរនេះថាជាផ្លូវដ៏ត្រឹមត្រូវផ្លូវដ៏មានប្រយោជន៍សម្រាប់ប្រទេសកម្ពុជាយើងដែរបាទបញ្ហាសពថ្ងៃនេះកើតចេញពីទាហានដែលនៅតាមព្រំដែនមិនចុះសម្រុងនឹងគ្នាបញ្ហាលើកនេះបាទឆ្លុះបញ្ចាំងអំពីភាពបរាជ័យនៅក្នុងការចាត់ចែងបញ្ហារបស់ភាគីថៃដែលត្រូវតែដោះស្រាយបញ្ហាឲ្យចំគោលដៅមិនមែនបង្កើតតែការស្អប់ខ្ពើមនោះទេពេលនេះសង្គមថៃកំពុងតែគ្រប់គ្រងចាត់ចែងដោយខុសឆ្គងមិនឈរលើគោលការណ៍បាទវិទ្យាសាស្ត្របែរជាយកនយោបាយទឹកកខ្វក់មកលីឡំនិងលេងសើចជាមួយនឹងអារម្មណ៍របស់ប្រជាជនថៃដើម្បីរក្សាមុខតំណែងនយោបាយខ្លួនឯងនៅក្នុងគោលបំណងចង់យកឈ្នះភាគីម្ខាងទៀតដោយមិនមែនចង់ឈ្នះលើបញ្ហានោះទេនេះជាការលើកឡើងរបស់អ្នកវិភាគដដែលបាទសរុបឲ្យងាយយល់តែម្ដងគាត់ចង់បានន័យថាថៃធ្វើបែបនេះគឺដើម្បីតែយកឈ្នះទៅលើកម្ពុជាតែមួយមុខបាទមិនមែនដើម្បីផលប្រយោជន៍ថៃទេគឺដើម្បីតែយកឈ្នះដើម្បីតែយកឈ្នះកម្ពុជាវាដូចជាមនុស្សដែលកំពុងតែឆ្លោះគ្នាចង់ឈ្នះគ្នាសុខចិត្តខាតបងសុខចិត្តថោកទាបសុខចិត្តស្អុយឈ្មោះចឹងណាបងប្អូនដើម្បីឲ្យតែបានឈ្នះក្នុងចិត្តឲ្យតែគិតថាអញបានឈ្នះចឹងទៅអញសប្បាយចិត្តចឹងទៅបាទថៃពេលនេះគឺបែបហ្នឹងបងប្អូននេះបើយើងនិយាយប្រៀបធៀបឲ្យងាយបងប្អូនងាយស្រួលយល់ប្រសិនបើចង់ឲ្យវិវាទរវាងកម្ពុជាថៃបញ្ចប់ទៅលោកអគ្គរដ្ឋភូមិខំខុនលើកជាទស្សនៈថាគឺត្រូវតែដើរតាមហ្គេមបាទឬក៏នយោបាយបាទលេងទៅតាមច្បាប់ហើយស្នើឡើងតែម្ដងថាតើជ្រើសរើសនរណាធ្វើជាប្រធានដើម្បីឲ្យមកអង្គុយជជែកគ្នាឲ្យមានរបៀបរៀបរយមិនមែនដូចបច្ចុប្បន្នក៏ចង់បញ្ជាក់ថាបច្ចុប្បន្ននេះក៏អត់មានរបៀបរៀបរយទេដោយលោកអាណទីនយើងដឹងស្រាប់ហើយគឺអត់ខ្វល់ពីច្បាប់អត់ខ្វល់ពីអ្វីទេហើយពេលដែលជួបគេហៅថាជួបអន្តរជាតិបងប្អូនកំពូលហ្មងលេះគ្រប់សពបែបយ៉ាងនិយាយយ៉ាងណាឲ្យតែបានលៀងខ្លួននិយាយយ៉ាងណាឲ្យតែថៃល្អឲ្យតែកម្ពុជាអាក្រក់បាទអានឹងគឺជាអ្វីដែលអាណទីនធ្វើមានន័យថាអត់មានរបៀបរៀបរយអត់មានភាពជាថ្នាក់ដឹកនាំនោះទេបាទកម្ពុជាក៏មិនត្រូវប្រើល្បិចកលដែរគឺត្រូវយកស្តង់ដាររបស់ UNCLOS មកអនុវត្តដែលកំណត់ថាតំបន់សមុទ្រត្រូវតែដោះស្រាយទៅតាមគោលការណ៍ច្បាប់អន្តរជាតិបាទចំណុចនេះបានន័យថាគឺបើចង់បញ្ចប់សង្គ្រាមត្រូវតែដើរតាមផ្លូវច្បាប់បាទនិយាយឲ្យងាយយល់តែម្ដងគឺដើរតាមផ្លូវច្បាប់ប្រើប្រាស់ច្បាប់អន្តរជាតិបាទហើយគាត់បញ្ជាក់កម្ពុជាអត់ត្រូវបាទគេថាអត់ត្រូវកលិចកលុចទេប៉ុន្តែយើងមើលតាំងពីដើមមកកម្ពុជាយើងមិនដែលកលិចកលុចទេបាទយើងមានស្តង់ដារតែមួយស្តង់ដាររួមតាំងពីថ្នាក់ដឹកនាំជាន់លើបាទជាន់លើដល់ថ្នាក់ក្រោមគឺស្តង់ដារតែមួយបាទ
ប្រសាសន៍របស់ថ្នាក់ដឹកនាំគ្រប់ពាក្យគ្រប់ម៉ាត់និយាយទៅកាន់អន្តរជាតិគឺតែមួយតែម្ដងដូចយើងឃើញស្រាប់ហើយមានតែគោលជំហររបស់យើងតែមួយអញ្ចឹងគឺយើងចាំច្បាស់ចាំតែថៃដើរតាមផ្លូវអន្តរជាតិគឺច្បាស់ណាស់ការដោះស្រាយនឹងបញ្ចប់ដោយបាទអត់មានភាពវាយប្រហារគ្នារកម្មរកោសអីដូចឥឡូវនេះទេបាទក៏ប៉ុន្តែឥឡូវនេះគឺពិបាកនិយាយនឹងដោយសារមេដឹកនាំថៃវាពិបាកនិយាយគ្នានឹងឯងបញ្ហាដែលកើតឡើងទាំងអស់បាទគឺដោយសារតែដោះស្រាយមិនចំចំណុចទៅហ៊ានឆ្លោះគ្នាក៏ប៉ុន្តែបែរជាឲ្យអ្នកការទូតជជែកគ្នាវាក៏គ្មានថ្ងៃបញ្ចប់ដែរបាទវាត្រូវតែអនុវត្តទៅតាមស្តង់ដារច្បាប់ដែលល្អបំផុតនិងមានលក្ខណៈជាអន្តរជាតិសូមសរសើរទៅកាន់អ្នកវិភាគលោកអក្សរាភុងខំខុនជនជាតិថៃម្នាក់នេះអ្នកវិភាគភូមិសាស្ត្រនយោបាយថៃបងប្អូនគាត់និយាយត្រូវចំណុចល្អមែនទែនបាទតែហ៊ានឆ្លោះគ្នាប្រើប្រាស់ការទូតនិយាយគ្នាក៏មិនត្រូវដែរបាទដោយសារតែបាទថៃគឺពេលនេះគឺអាងគេហៅថាអាងអំណាចអាងកម្លាំងដល់ពេលប្រើការទូតគឺការទូតផ្សេងបាទការដឹកនាំយោធាផ្សេងដល់ពេលយើងទៅទោះបីជានិយាយគ្នាដល់ប្រហែលពាន់ឆ្នាំទៀតក៏មិនអាចក្នុងការដោះស្រាយគ្នាបានដោយសន្តិវិធីនោះដែរបាទតើតើអាចថាមានការដឹកនាំឬក៏មានរបៀបរបបក្នុងការដឹកនាំរបស់ប្រទេសថៃថ្មីបាទទើបអាចនិយាយគ្នាបានល្អបងប្អូនក៏ប៉ុន្តែយ៉ាងណាក៏ដោយកម្ពុជាយើងនៅតែបន្តដំណើរក្នុងការដោះស្រាយដោយបាទសន្តិវិធីនិងប្រើប្រាស់នៅយន្តការផ្លូវច្បាប់បាទដើម្បីអូសទាញថៃបាទចូលទៅក្នុងតុចរចាបាទដោះស្រាយទៅតាមច្បាប់អន្តរជាតិដែលបានកំណត់តាំងពីដើមមកបងប្អូនទាំងអស់គ្នាវីដេអូនៅថ្ងៃនេះគឺមានតែប៉ុណ្្នេះទេហើយបើសិនជាមានកំហុសខុសឆ្គងត្រង់ពាក្យពេចន៍កន្លែងណាបងប្អូនសូមអធិស្ឋានបាទបើសិនជាមានរឿងរ៉ាវណាថ្មីទៀតខ្ញុំបាននឹងព្យាយាមដកស្រង់ជម្រាបជូនអស់លោកអ្នកជាបន្តទៅទៀតបាទជាពិសេសនោះគឺបញ្ហាអន្តរជាតិបាទសង្គ្រាមនៅមជ្ឈមបូព៌ាអាចពេលនេះកំពុងតែក្តៅហើយវីដេអូក្រោយខ្ញុំអាចថានឹងដកស្រង់ព័ត៌មានអន្តរជាតិជម្រាបជូនអស់លោកអ្នកវិញម្ដងក៏ប៉ុន្តែយើងមានតែមើលស្ថានភាពជាក់ស្ដែងបងប្អូនវីដេអូគឺមានតែប៉ុណ្្នេះទេបាទសូមអរគុណនិងសូមជម្រាបលា